មិនទៅឡើយបងឈប់ជឿហើយត្រានក្រោយមាសឆ្អិនអ្វីបើបងខ្មែរមិនជាប់ខ្សែចិនគាត់បាបជុំបិណ្ឌបងមិនជឿទេគាត់បាបជុំបិណ្ឌបងមិនជឿទេអូនស្ដាប់ព្រះសង្ឃលោកត្រង់ទេសនាអ្នកគង់គួងគាត់មិនមែនល្ងងលងផលកម្មាប្រប្រាំពីវត្តអត់ឃើញរាមរើត្រូវបន្តសាដូនតាបងហើយត្រូវបន្តសាដូនតាបងហើThank you.
ងទៅឡើយបងឈប់ជឿហើយក្រានក្រោយមានឆ្អិនបីបាបងខ្មែរមិនជាប់ខ្សែចិនគាត់បាបជុំបិណ្ឌនេះនេះសតមុនបើសួនទំនេរ